ជំរាបសួរបងប្អូនចាអ្នកគិតទឹកពិសេសមែនតើគិតទឹកដែលខ្ញុំស្ដាប់ព័ត៌មានព្រឹសបល់អូយបងប្អូនណាខ្លះមានបញ្ហាគិតទឹកមកស្ដាប់បាត់ពិសោធន៍អ្នកម្ដាយដែលមានកូនតូចកើតជំងឺគិតទឹកតាំងពីកើតមកតាំងពីកើតមកមានមករយៈពេលនេះខ្ញុំសង្ឃឹមថាយកគាត់មកខ្ញុំសុំចាំតបតតែម្ដងណាចាឥឡូវសុំធ្វើសែងខាងតិចនៅព្រៃវែងស្រុកអីភូមិអីធ្វើកណ្ដាលភូមិកោងស្រែភូមិល្វែងភូមិល្វែងស្រុកសិទ្ធិកណ្ដាលភូមិកោងស្រែអ្នកភូមិល្វែងភូមិល្វែងស្រុកសិទ្ធិកណ្ដាលអូបងប្អូនខាងស្គាល់អស់អ្នកព្រៃវែងចាស្គាល់កាត់អត់ចាឈ្មោះសុំឈ្មោះខ្ញុំឈ្មោះសេងហនគេអ្នកស្រុកនឹងគេស្គាល់អត់ស្គាល់គេស្គាល់ឲ្យកូនខ្ញុំឡើងវិញល្វែងឡើងពេញភូមិអ្ហ៎ថាមរុទេអូយកទៅពេលយើងល្បីហ្នឹងល្បីតាដល់ពេលហើយទៅគេថាមរុទេអស់សង្ឃឹមលើខ្លួនឯងទៀតអ្នកណាអ្នកណាមកមកឃើញគេកវិក្បាលថាកូននឹងមិនទេឡើងក៏តែអត់សុំចិត្តផងណាសិនព្រោះអីអស់ចាអស់ចាមែនទេដល់ពេលកូនគាត់ហូមគូស៊ីលេងបាត់បញ្ហាគេអញ្ចឹងមកល្បីវិញហូមបាត់ល្បីហើយគេសួរគេថាញ៉ាំអីចឹងខ្ញុំប្រាប់ថាញ៉ាំស្រ ாய் ញ៉ាំស្រ ாய் គូស៊ីតែអ្នកខ្លះក៏គេចាប់អារម្មណ៍អ្នកខ្លះក៏គេមិនចាប់អារម្មណ៍អញ្ចឹងអូអស់ចាមែនទេបងប្អូនហើយកូននឹងកើតទីទឹកតាំងពីលឹងហាក់និយាយទៅពីកណ្ដាលហ្មងកើតមកមានកើតមករៀងទូចដែរប៉ិនមេដៃទៅពេលកើតរូបភាពមែនមានរូបភាពបងប្អូនអូឃើញអានឹងវាឡើងធំហ្នឹងឡើងធំខ្ញុំអត់ចាប់អារម្មណ៍ណាមិញគាត់បានខ្ញុំមើលតែថាងាប់ធំខ្លាំងធំដល់ថ្នាក់កើតពីតូចមកគ្នារើចេះដើរក៏គ្នាដើរលេងចង់រួចដែរវាធ្ងន់ណាងើបទៅវាធ្ងន់អុយហើយដេកគ្រប់អាគ្នាដេកកាប់មុខបន្ទាប់មកវាហើយវាហើយឡើងម្ដងទៀតហើយចាបន្ទាប់មកឡើងម្ដងទៀតវាបាន3ថ្ងៃ3ថ្ងៃទេ3ថ្ងៃមិនតន់កាត់ចេះផងមិនតន់កាត់ចេះនឹងផងឡើងវិញទៀតឡើងទៀតអានឹងខែជីចូលខែជីខំ7ខែចុះបើថា7ខែចាចាតែគុំគាត់វិញធំណាស់ធំហ្មងតែហ្នឹងហើយតែដល់ពេលខ្ញុំឲ្យញ៉ាំសារាយហ្នឹងទៅនិយាយទៅមិនមែនថាអួតអីទេកូនខ្ញុំធំទៅជាងគេកូនគេនឹងធំតែរូបជាខ្ជូនណាអាលពើហើយដាក់ឈ្មោះគេឈ្មោះគេគាត់ឈ្មោះគេឈ្មោះមេងកងឥឡូវសំខាន់ណាមេងកងហើយកូនពើហ่าកូនឯងសំណាណាកូននិយាយទៅគឺណាថារូតទេក្នុងភូមិហ្នឹងគេអត់សង្ឃឹមថាអត់សង្ឃឹមទេសំបីតែប៉ែនក៏គាត់ស្រួយក្បាលដែរប៉ែនក៏ថាស្រុកខ្មែរមានណាគេអូយលើតិចមកសុំលើតិចគាត់ថានៅស្រុកខ្មែរគ្មានពេទ្យណាជំនាញខាងហ្នឹងទេមានតែទៅស្រុកគេគ្រាន់តែលើថាស្រុកគេយំប្រយ័ត្នយំប្រោយអស់សង្ឃឹមណាអត់មានលុយផងមានលុយទៅទេដល់គេថាយកទៅវៀតណាមទៅយកទៅអីទៅថាអញ្ចឹងណាហើយគេថាអូយកទៅវៀតណាមហីពីអ្នកគ្រួសារពីអ្នកគ្រួសារថាយកទៅវៀតណាមហីយើងធ្វើការរោងចក្រទិញដីបានមួយយើងលើកដីហ្នឹងវិញហីយកទៅវៀតណាមដល់ពេលហើយស្រាប់តែថាទៅតែសម្រាប់ចិត្តថាមកពេញសិនមកធ្វើការរោងចក្រមករយៈសិនបើនៅផ្ទះអប់កូនមានលុយណាចាយណាម៉ែគាត់នៅផ្ទះនៅអីចឹងដែរត្រូវចំណាយដល់គូកូនចំណាយអីខ្លួនឯងក៏តដែរតដល់គ្មាននៅថ្នាក់អត់មានទឹកដោះតែមានទឹកដោះកូនបើលែងការតែការព្រាមគេយកទៅប៉ែតដល់ពេលមកធ្វើការរោងចក្រហើយបានកន្លះខែក៏ទិញ iPhone អត់ទិញ Huawei ទិញ Huawei មួយនឹកឃើញអីទៅទិញ Huawei ទិញ Huawei ហើយអស់មើលអស់ចោលឡើងឃើញគេដាក់សារាយសមុទ្រខូស៊ីជាបាដុំគីគីគ្រប់ប្រភេទអញ្ចឹងណាហើយខ្លួនឯងក៏មិនតាន់ទុកចិត្តដែរព្រោះនឹងឃើញថាដល់ថ្នាក់ពេទ្យនិយាយថាស្រុកខ្មែរមើលជាផងគ្រាន់ថ្នាំប៉ុណ្ណឹង
ជីអីហើយគាត់ដាច់ចិត្តឯងកន្លះខែដែរគិតកន្លះខែតតម៉ែតែមកថាកូនកូនធំខ្លាំងទៅខ្លាំងទៅហើយមិនទុកកូនធ្វើមិនទៀតផងយកទៅពេទ្យទេអីគាត់ថាសម្រាប់ចិត្តទិញណាបាទយកទៅវៀតណាមឯងសាក់អាហ្នឹងសិនដល់ពេលសាក់ទៅហូបហើយជាបានជីកន្លះខែហូបកន្លះខែម៉ែគាត់ថាអូនមុនកូនដូចរៀបអាវ៉ាដូចរៀបតែអញ្ចឹងរៀបមែនម៉ែអឺរៀបមែនតាដល់ពេលហើយទៅក៏ផែជាបានបើប្រាក់ខែបានម្ដងក៏ចាប់ដើមបបួលគ្រួសារទៅស្រុកទៅមើលអញ្ចឹងហើយក៏ឃើញក៏ឡើងគាត់នឹងរៀបដល់ពេលរៀបតិចទៀតទៅក៏សុខចិត្តសុខចិត្តហើយម៉ែថាអើមានអីរៀបឥឡូវអូយហត់ពេញនឹងលពើអាចាប់មិនតាន់ទេដល់ពេលហើយឥឡូវនឹងអត់ដែរឈឺអីទៀតទេគាត់ថាមានអាផ្ដាសាយតិចតួចអញ្ចឹងហើយខ្យល់ខែរៀបពេលប្រហែល2គាត់ហូបពីគាត់ញ៉ាំរកបាត់បញ្ហាទឹករហូតដល់ឥឡូវនឹងប្រហែលគាត់ហូប7ខែអូគាត់ហូបអាយុគាត់បាន7ខែយក7ខែដល់ពេលហើយទៅឥឡូវនឹងគាត់2ខួបហើយតែគាត់នៅតែហូបរាល់ថ្ងៃឥឡូវ2ខួបគាត់ហ្មងចាឥឡូវចូលខែ10 2ខួបឥឡូវខែនោះខែ12 2ខួប2ខែ2ខែ2ខួប2ខែចាំមកគាត់ហូបមកគួបកន្លះបានមួយឆ្នាំកន្លះហើយតែគាត់ចាគាត់ញ៉ាំតែគាត់ញ៉ាំក្រៅទៅថ្ងៃហ្នឹងដល់ពេលឥឡូវហ្នឹងអត់ឃើញកំប៉ុងហ្នឹងកុំឲ្យឃើញតែឃើញហ្នឹងយាយទៀអត់ឥឡូវហ្នឹងអូយពីគាត់ពីខែចេះអត់ឃើញអត់ឃើញកំប៉ុងហ្នឹងកុំតើឃើញត្រូវតលាក់ដាក់លាក់នៅទីណាតើឃើញហ្នឹងទៀរហូតបងសាក់មិនខ្ញុំជិតញ៉ាំស៊ីហ្នឹងបងអូនតើគាត់បានញ៉ាំគាត់ញ៉ាំហីពួកអត់ល្វីងផងហ្នឹងហ្នឹងហើយអត់អីឲ្យតែលឺឆ្នាំឆ្នាំហ្នឹងញ៉ាំតែបើថាឃើញឆ្នាំបោះសអត់ទេចាណូអឺមករយៈពេលទៀតបងប្អូនខ្ញុំនឹងនាំយកមេគាំចាមេគាំបងប្អូនមើលមានរូបភាពដែលគាត់គិះឡើងធំហើយគាត់ទៅលុកទៅលុនដែលគាត់សុខភាពល្អយ៉ាងណាអញ្ចឹងណាហើយថាម្ដាយក៏ញ៉ាំដែរដែរញ៉ាំដែរគាត់ស្លាក់គាត់ស្លាក់ឈឺគាត់ហាត់គាត់នៅវត្តទីទៅតើគាត់ញ៉ាំធម្មតាទេម្ដាយខ្ញុំក៏ញ៉ាំដែរខ្ញុំក៏ញ៉ាំដែរចាដល់ពេលកូនខ្ញុំបានជាទៅម្ដាយខ្ញុំគាត់ស្លាក់អញ្ចឹងណាគាត់ស្លាក់ពីទៅពេលគាត់ទៅវត្តញ៉ៃទៅភាសាសុខទេទៅវត្តស្ដាប់បុគ្គលអីអង្គុយបានយូរឯងរៀបឡើងគាត់ទន់គាត់ចុកអញ្ចឹងតែពេលហើយខ្ញុំក៏ឲ្យគាត់សាក់អាហ្នឹងទៀតថាម៉េចឯងសាក់ទៅម៉េចថាហោប្រាក់ខែប្រាក់ខែមកប៉ុណ្ណាទិញមកទៀតទៅតែឲ្យទៅជាតែម៉េចឯងមើលកូនខ្ញុំបានទៀតទៅពេលហើយទៅគាត់ហូបមកកំប៉ុងដងគាត់ថាយេអូយមានតែធ្វើទុកលើដើមអញ្ចឹងគាត់តែឈឺទៅតែខ្ញុំនៅតែព្យាយាមថាម៉េចព្យាយាមអាហ្នឹងធ្វើទុកអញ្ចឹងឲ្យព្យាយាមគាត់ព្យាយាមតាមខ្ញុំមែនព្យាយាមតែឥឡូវនេះគាត់ធូរបានច្រើនតែមិនទាំងស្រងទេគាត់ធូរបានច្រើនគាត់ថាធូរពេលពមានគាត់អត់សូវហៀរដូចមុនទេមុនគាត់ហូបបានទេគាត់ហៀរដល់ពេលឥឡូវហ្នឹងគាត់អត់ហៀរទៀតទេគាត់ថាហូបអីឥឡូវអត់ដែរហៀរទេហើយជង្គង់គាត់ធូរបានច្រើនគាត់អាចដើរអាចស្ដាប់លោកទេអង្គុយយូរអញ្ចឹងទៅងើបឡើងអត់អីទេចាពេលហើយខ្ញុំក៏ញ៉ាំដែរតែខ្ញុំអត់ទាន់បាត់ 100% ទេប៉ុណ្ណា%ខ្ញុំមានបញ្ហាគេខ្ញុំញ៉ាំអស់ច្រើនដែរអស់5កំប៉ុងអីតែថាវារួមខ្ញុំញ៉ាំអស់មួយកំប៉ុងខ្ញុំទៅអេកូម្ដងមួយកំប៉ុងខ្ញុំទៅអេកូម្ដងខ្ញុំគិតនៅតម្រងដូរអញ្ចឹងណាអូគេតម្រងដូរឈឺចុកេះឈឺអីទាំងអស់ហើយតោះទៀតតោះស្គមពីហើយគេតម្រងដូរគិតថាធូរបានណាព្រោះអីសម្រាប់បងប្អូនដែលសួររឿងគេតម្រងដូរខ្ញុំក៏អត់ហ៊ាននិយាយទេព្រោះអីខ្ញុំអត់ដែរជួបទេគេតម្រងដូរបងនិយាយថាធូរថាបាន 50% ចុះតែ5កំប៉ុងបាន 50% ចាហ្នឹងហើយព្រោះពេលដែលខ្ញុំអស់មួយកំប៉ុងខ្ញុំទៅថតទៅវាបានម្លេះអញ្ចឹងម្លេះពេលខ្ញុំហូបមួយកំប៉ុងខ្ញុំទៅម្លេះតែទៅខែហ្នឹងឯងអត់ទាន់បានទៅអត់ទាន់បានទៅឯងមួយខែកន្លះហើយអត់ទាន់បានទៅថតទៀតព្រោះវាអត់មានធ្វើទុកដូចមុនវាអត់ឈឺអីទៀតអញ្ចឹងហើយ
ហើយឯងបានទៅថតតែគិតថាប្រហែលជាទៅតែវិញទៅអេកូវិសាទៀតចាព្រោះឯងមានខ្លួនឯងក៏មានគេដែរហើយគេហ្នឹងគេទឹកដូចគ្នាទឹកគេទឹកនៅតំរងដូនគេតំរងនោះជាលើកទី1បងប្អូនខ្ញុំបានដឹងបានជួបគេនិយាយជាមួយគាត់ចឹងណាបងអូនខ្ញុំតតខ្ញុំបានជួបខ្ញុំមាននិយាយគាត់សួរដែរគាត់ថាចេះប្លែកម៉េចគេធ្លាប់តែមានគេនៅស្បូនយើងគេបងនោមសួរប៉ែតមើលមានណាគេមានអត់ខ្ញុំធ្លាប់តែគេប៉ែតប៉ែតថាមានតាខ្វះអីមកតំណរអញទៅភ័យអីចឹងណាប៉ុន្តែខ្ញុំអត់វះទេខ្ញុំថាចង់បានលេងព្រោះឯងកាលណាខ្ញុំវះខ្ញុំច្នៃពេកដេកប៉ែតហើយខ្ញុំមិនបានធ្វើការទេអត់បានមានលុយចំណូលចាប់គូកូនទេអញ្ចឹងខ្ញុំទិញអាហ្នឹងទៅច្នៃមួយខែ38ខ្ញុំបានធ្វើការបន្ថែមទៀតបានធ្វើការហើយទិញអានេះផងបានម៉ែផងហើយបានលុយច្នៃលុយដោះគោអញ្ចឹងមិនឃើញយ៉ាងណាមួយបើវះគេប៉ែតខានធ្វើការយូរហើយត្រូវដាក់ច្បាប់ឈប់កន្លែងធ្វើការទៀតអញ្ចឹងច្នៃពេលយូរចាំនិយាយមេងផងអាអូនគីគាត់ទៅថាបានណា200ដែរគេគាត់ខ្ញុំទៅបណ្ឌិតសាទៀតហើយពេលចូលជាហើយកន្លះខែមុនហ្នឹងហើយកន្លះខែមុនខ្ញុំយកទៅបណ្ឌិតសាទៀតទៅគ្រូពេទ្យថាអត់អីទេស្អាតហើយបើឡើងផងជីអីគាត់និយាយអញ្ចឹង100%ចាខ្ញុំអាចថាបាន100%អត់ថាថា100%បានពួកអីមើលឡើងឃើញអស់ហើយអត់មានអីទៀតទេហើយពេលដែលយកទៅពេទ្យហ្នឹងចោលពេទ្យស្រុកគេគាត់ចោះមកគាត់បណ្ឌិតឲ្យទៅមកពេទ្យស្រុកគេគាត់អូនខ្ញុំនិយាយមែនបើមកមកតែជឿដែរហើយពេលហើយពេលហ្នឹងចេះធ្វើការអ្នកធ្វើការគាត់ថាចេះអាហួងកូនហែងអញ្ចឹងហែងមិនផុសក្នុង Facebook ទៅឮថាម្នាក់ឈ្មោះសេអូនគេជួយគេមានជួយអីគេជួយរកពេទ្យជំនាញឲ្យអូយអធានទេថាអញ្ចឹងអធាននិយាយទៅគាត់ថាអធានកូនតនការហ្នឹងហែងអធានទៀតថាអធានទេអធានឲ្យអញ្ចឹងណាប្រហែលខ្ញុំថាចេះជាយើងខ្លួនឯងឲ្យអស់ពីលទ្ធភាពសិនចាំទៅរកគេគាត់ថាអញ្ចឹងណាយើងជាយើងខ្លួនឯងសិនចាំទៅរកគេថាអញ្ចឹងមិនមែនគេអង្គុយមានលុយទៅជួយយើងទេហើយក៏ជាយើងមិនជាយើងទេតាបានមិនឃើញនឹងមកទីអត់លុយហើយទៅទិញហូវៃនឹងមកទៀតអោចចាស់អោឡើងទៅណូអត់លុយទៅទិញទូរស័ព្ទមកប្រើទៅទិញហូវៃទៅថ្ងៃនេះទៅទិញយកមកគេចូលខ្លាំងហ្នឹងការហ្នឹងទិញនៅសួរអ្នកតំណាងចាយចាយស្បាបើដល់ពេលតែទិញអូឡាំពិកដល់ពេលទៅសួរវិធីប្រើសួរនៅក្រុមហ៊ុនយេអស់កូនឲ្យមានសារភាពត្រង់សួរអ្នកច្បាប់អំបើមែនឆាតសួរគាត់ដល់ពេលអឺអស់កូនណាចានិយាយចំគាត់ត្រង់ហ្មងតំណាងចាយចាយស្ដាប់ហើយគាត់ទីស្រឡាញ់គាត់កន្លែងចាអញ្ចឹងបងប្អូននេះគឺបាត់វិសោធអ្នកបដាយដែលមានកូនតូចកើតមកព្រាមគឺមានបញ្ហាដុំគិតទឹកចុងក្រោយគាត់បានទិញសារាសមគូស៊ីឲ្យកូនគាត់ហូបឥឡូវបាត់បញ្ហាគិតទឹក 100% ម្ដាយគាត់បាត់បញ្ហាសារៈណា 100% ថា 60% ខ្លួនគាត់ផ្ទាល់មានបញ្ហាទីតម្រង់នោមហូប5កំប៉ុងបាត់ប្រហែល 50% ហើយតែគាត់ក្នុងខ្លួនតោះដូចជាអត់ដែរទៀតឯងមុនមួយខែម្ដងមួយខែដល់ល្ងាចញាក់មួយខែល្ងាចញាក់ឥឡូវវាអត់ដែរល្ងាចញាក់ទេតាំងហូបស្រាយមកគេថាបាត់ណា100បើបញ្ហាតោះថាបាត់100%ចឹងអូខេបញ្ហាកាពះវៀន100%ដែរតែមានបញ្ហាទៀតចាបញ្ហាកាពះបាត់100%តោះបាត់100%នៅតែគីនៅបាត់បានតែ 50% ទេហើយម្ដាយគាត់ហូបដបងធ្វើទុកខ្លាំងណាស់ធ្វើទុកដល់ចាអូនធ្វើទុកអត់អូនធ្វើទុកឡើងពងបែកក្តៅខ្លួនដល់ពងបែកពេញមាត់ចឹងប្រាប់ថាក្មេងញ៉ាំធ្វើទុកក្តៅណាស់ក្មេងញ៉ាំក្តៅខ្លួនហ្មងពេលហើយបានឆាតទៅសួរអ្នកក្រុមហ៊ុនគាត់ថាចាឲ្យលេបដូនី5
ចាប្រាប់បានណាបជាហើយក៏ច្រកណាបជាបច្រកអីហើយតិចហើយញ៉ាំម្ដងទៀតលែងអីចាលែងអីទៅញ៉ាំរហូតរហូតតែលឿនដែរអូនញ៉ាំហើយជាបន្តមួយខែផងសង្កេតឃើញថារៀបមួយខែចាប់ដើមរៀបចារៀបរហូតរហូតទៅឥឡូវអត់មកបងឯងបងអីមកគ្របកាច់ជា4នោះហ្នឹងចាមកគ្របពុះជា4គ្របបានប៉ុនញ៉ាំបាន2ថ្ងៃគ្របកាច់ជា4ចាំបានយូរហ៎មកទៅ120គ្រាប់បានគេទៅអត់សារ8ទេបាក់លេខទេចាអូគេទៅកូនគាត់មានបញ្ហាគិះដែរអស់សង្ឃឹមហ្នឹងគាត់ដឹងបងប្អូនហ្នឹងតែអស់ប្រហែលបាត់ឯង38ដុល្លារអ្នកភូមិខ្ញុំឃើញគាត់ស្គាល់ហើយគាត់ដឹងហើយកូនខ្ញុំល្បីពេញភូមិហ្នឹងអូកូនគាត់ល្បីអ្នកភូមិឯងចឹងល្បីវេណចាល្បីអ្នកភូមិល្បីចាអ្នកភូមិល្បីអ្នកភូមិល្បីស្គាល់គាត់ហើយចាកូនគាត់អាមេងគងមេងគងហ្នឹងអស់38ហៀរបាក់គិះលេងដល់ឥឡូវ2ឆ្នាំ2ខែហើយហើយចុះមកអោមហូបធ្វើទុកប្រហែលថ្ងៃគាត់ហូបធ្វើទុកយូរដែរអស់មកប៉ុងសុំថាបងបងចៅអូតែខ្ញុំថាម៉ែឯងជាយាមទៅព្រោះអីអាហ្នឹងគេហូបធ្វើទុកចឹងហើយព្រោះអីខ្ញុំតាមខ្ញុំដឹងគឺគេធ្វើទុកយ៉ាងច្រើនប្រាប់គាត់ចឹងហើយណាមួយគាត់ឈឺយូរហើយហើយសាឡាក់គាត់ឈឺយូរហើយណាមួយគាត់ធ្វើការមុនទៀតចាគាត់មើលកូនខ្ញុំគាត់ពើហើយគាត់ដើរហើយចាគាត់បានលើស្រួលចឹងណាអូតែឥឡូវគាត់ធូរបានច្រើនបាទគាត់ឯងក៏បានដល់ហ្នឹងឯងលឺបងប្អូនចាបងប្អូនលឺហើយថាញ៉ាំសម្រាប់ពុស៊ីអ្នកខ្លះធ្វើទុកខ្លាំងណាអ្នកខ្លះធ្វើទុកតិចតិចអ្នកខ្លះធ្វើទុកយូរអ្នកខ្លះធ្វើទុកឆាប់អ្នកខ្លះអត់ធ្វើទុកដែរអញ្ចឹងនៅក្នុងវីដេអូនេះគឺតកតូននឹងបញ្ហាគិះតម្រង់នោមបញ្ហាធំគឺគិះទឹកគិះទឹកក្នុងកូនកក្មេងហើយរោគស្ត្រីចាឈឺសន្លាក់ក៏ពះពោះវៀនចាដែលជាបបិសោតតែជួននៅគាត់បាត់ហើយចាអញ្ចឹងតែមិនប៉ុណ្ណឹងទេព្រោះឯស្រាសុខស៊ីយើងជួយបានច្រើនបញ្ហាផ្សេងផ្សេងទៀតហ៎ឧទាហរណ៍ថាឬដងបាតអញ្ចឹងទៅស្ពឹកដៃស្ពឹកជើងអញ្ចឹងទៅក៏ជួយបានពូឡានក៏ជួយបានទឹកនោមផ្អែទឹកនោមប្រៃលើឈាមក៏ជួយបានខ្លាញ់លើជាខ្លាញ់ខ្លាញ់លើអីអញ្ចឹងទៅឯដែរចាក៏ជួយបានដូចគ្នារោគស្ត្រីអញ្ចឹងក៏ជួយបានដូចគ្នារះរដូវចុះពោះពេលមករដូវក៏ជួយបានដូចគ្នាចាចាអញ្ចឹងសម្រាប់បញ្ហាដែលបងប្អូនកំពុងជួបដោះស្រាយបានដោយសារសុខស៊ីអាហារពណ៌សហរដ្ឋអាមេរិកដែលមានទទួលស្គាល់ដោយក្រសួងសុខាភិបាលមានលេខជីការត្រឹមត្រូវនេះបាក់ប៉ុណ្ណាបាក់ហើយលេខជីរបស់ញ៉ាំបងចាសសារសុខស៊ីមានលេខជីការបងប្អូនណាចាមានទទួលស្គាល់ដោយក្រសួងសុខាភិបាលហើយបញ្ជាក់មួយទៀតរាប់រដ្ឋផលសុខភាពជាតិគឺមានទទួលស្គាល់ដោយក្រសួងសុខាភិបាលទាំងអស់ដែលបងប្អូនប្រើដោយទំនុកចិត្តបានមានប្រម៉ូសិនបងប្អូនណាមានប្រម៉ូសិនដល់សល់រយៈពេលខ្លីទេប្រហែលថ្ងៃទៀតហ្នឹងអូអានេះលេងជីកាត្រូវចាប្រហែលថ្ងៃទៀតគឺចាប់ប្រម៉ូសិនបងប្អូនណានេះមើលលេងជីកាចាប្រហែលថ្ងៃទៀតចាប់ប្រម៉ូសិនសម្រាប់សមាគមស៊ីបងប្អូនរួមទាំងអស់គ្នាលឿនលឿនថាចូលពេកតាក់តងតាមលេខទូរស័ព្ទអត់ថ្ងៃទេឥឡូវសួរគាត់ផ្ទាល់នេះតែគាត់ពីមុនមកគាត់កាត់ដេរងចាក់ប្រាក់ខែគឺតិចតួចដែរប៉ុន្តែគាត់អាចនៅទៅទិញបានព្រោះដើម្បីសុខភាពចាហើយបើមិនទិញទេខ្លួនឯងអាប់ពិបាកហ្នឹងហើយយើងគិតថាយើងចំណាយប៉ុណ្ណឹងឲ្យតែយើងជាយើងអាចទៅមុខទៀតបានឥឡូវនេះ2កំប៉ុងនេះ76ដុល្លារគឺថាថ្លៃអត់2កំប៉ុងនេះតម្លៃ76ដុល្លារប៉ុន្តែចាស់ហូបបាន2ខែបាទអូនអាអូនរាប់ខែរាប់ខែព្រួយមករាប់កាត់ជា4ហ្នឹងហើយបងប្អូន2កំប៉ុង76ដុល្លារហូបបាន2ខែទៅ2ខែកន្លះទៅ3ខែតាមសុខភាពទេហើយមានប្រម៉ូសិនថែមទៀតហើយបើ4កំប៉ុង152ហូបបាន4ខែទៅ6ខែតាមយូរតាមឆាប់តាមសុខភាពអ្នកជំងឺតែមានប្រម៉ូសិនថែមទៀតតែចាស់បងប្អូនទិញពីកំប៉ុងខែតិចមកទិញពូកំប៉ុងខាងច្រើនមែនតើណាអានេះខ្ញុំប្រាប់តម្លៃជូនបងប្អូនឲ្យហើយហើយឥឡូវនេះអារម្មណ៍ឲ្យគាត់និយាយចាំទៅនិយាយពីអារម្មណ៍ពិតដល់ទៅអញ្ចឹងទៅមានអារម្មណ៍ម៉េចជួយប្រាប់តិចមានអារម្មណ៍សុបាយសុបាយខ្លាំងពេលខ្លះ
មកចាំមកយកមិនមកយកអញ្ចឹងអត់ទេពេលចាំយកគេថាមិននឹកឃើញពេលហ្នឹងណាឃើញពេលអារម្មណ៍ពេលដែរការពេលហ្នឹងអញ្ចឹងណាពេលពិបាកហ្នឹងណានោះប្តីមកទីមកនេះប្តីអញ្ចឹងនឹកឃើញពេលពិបាកហ្នឹងចេះតែចង់តែនេះតែឯងទៅបានដល់ពេលហើយក៏អត់នឹកស្មានថាកូនបានជាដែរហូបពិបាកស្អាតតែពីអ្នកនេះមកចូលអារម្មណ៍លោកប្តីហ្នឹងហើយនឹកស្មានទៅហើយមិញតែឃើញតែទិញហូបវៃពីណាគេអ្នកនាំអាននេះអ្នកនាំអូតែទិញហូបវៃមួយទៅចង់ប្រើត្បូងនឹងថាអត់មានស្មាតហ្វូនប្រើគេចាឃើញគេកាន់នឹងចង់ប្រើទៅណាមួយយើងថាឲ្យមានលេខមួយទៅដើម្បីបានដឹងពីសង្គមគេផងបាទដល់ពេលហើយចង់ក្រោយខ្ញុំគួរសម្រាប់ចិត្តទិញមួយទៅបើពាក់ខាទៅទិញទិញហើយគួរតំងតែសម្រាប់ចិត្តថាទិញសារាយទូស៊ីនឹងគួរពិសានេះយូរដែរថាដល់ពេលពិសាវាមិនភាសាសួរថាគូទៅទិញអត់ឬក៏មិនទិញហើយដល់ពេលខ្ញុំក៏ថាយេទិញទៅតែខ្ញុំមិនអ្នកសេះសុនសេះសុនយ៉ាងគេចាគូសាញថាទិញទៅសាកទៅអីទេទិញទៅតែខ្ញុំហ៎មិនគួរមិនទុកចិត្តទេព្រោះអីពេលថាមានអីជាបាជាផងដល់ពេលហើយក៏ខំបានហិចកន្លះខែហ្នឹងក៏បថយទៅទិញទៅទិញហ្នឹងគេដឹកយើងមកដល់ផ្ទះទៀតអត់ស្គាល់ក្រុមហ៊ុនទេហើយក៏អត់ស្គាល់បងស៊ីអូនហ្នឹងណាគេដែរដឹងតែឃើញខ្ញុំផុសក្នុង Facebook ដឹងស្គាល់បងមកទៅមានទូរស័ព្ទបងដឹងស្គាល់ខ្លាំងពេកកូនប្រើស្រ័យហ្នឹងបានស្គាល់បានស្គាល់តែហ្នឹងឯងម្ចាស់ក្រុមហ៊ុនអរគុណណាដែលមិនឲ្យដែលមិនឲ្យមិនដែលឲ្យ feedback តែមិនឲ្យទេអត់ដែលឲ្យសោះហ្មងអរគុណណាចាអរគុណតែឲ្យទៅបីទៅមួយចាគាត់ជួយខ្ញុំបានប្រាប់ខ្ញុំអរគុណណាចាលោកថាបងតែចិត្តប្រាប់មិនឃើញថាត្រូវតែចែកចម្លែកព្រោះអីខ្លាចមានកូនអ្នកខ្លះគាត់មានបញ្ហាអញ្ចឹងដែរអញ្ចឹងចិត្តជាម្ដាយដូចគ្នាគាត់យល់ហើយតែកូនមានបញ្ហាបងអូនឃើញរូបមិញអ្នកអ្នកនាងភ្ញាក់ខ្ញុំឃើញរូបមិញខ្ញុំភ្ញាក់តាមុនមកគាត់ថាខ្ញុំប្រាប់ខ្ញុំមានរឿងប្រាប់ខ្ញុំឯងកូនខ្ញុំបានជាបញ្ហាគេហើយខ្ញុំអត់ចាប់អារម្មណ៍ទេមិនចាប់អារម្មណ៍ទេតែគាត់បើរូបអស់វិញងាប់តកបងអូនមើលអើយអូនណាកូនណាកូនឥឡូវនឹងអានេះការនេះការនេះអានឹងថាជា6ខែ5 6ខែ5 6ខែអញ្ចឹងគេថាពេលគាត់កើតមកអានឹងវាចាប់តាមពេលតិចមានតិចទេមានតិចពេលអាយុចាស់រីងទៅរីងទៅរីងទៅទៅជារឹងទៅជារឹងវិញណាអូជិះអានឹងរឹងហើយចាប់តាមរឹងហើយអូចាប់តាមរឹងហើយរឹងហើយរឹងឡើងក្រហមគឺទៅពេទ្យពេលថាបើពេលខ្លះថាទុកយូរអាចស្ទុះឬក៏អាចនិយាយទៅយ៉ាងខ្លិចពេទ្យមាត់ពេទ្យថាច្រើនណាស់និយាយអញ្ចឹងចេះនិយាយពេទ្យមួយក៏ថាអញ្ចឹងពេទ្យមួយក៏ថាកូននឹងមិនអីទេអញ្ចឹងណាចាំ7ឆ្នាំតាមនេះពេទ្យមួយទៀតក៏ថាអើយកូនហ្នឹងគ្មានណាគេធ្វើការទេនៅស្រុកខ្មែរហ្នឹងគាត់ទៅស្រុកគេរាប់យកទៅពេទ្យក្រែមួយដែរពេទ្យក្រែគេនៅខាងពុនតុងដល់ពេលគេថាវាសាច់ slow រៀងអីបន្តែថាតតែ8ឆ្នាំអង្គគេធានរះទៀតតែសំណាងវាយូពេកអលាត់នេះសំណាងណាអេអលាត់ណាលាត់គ្នាទៅតែប៉ុណ្ណឹងហើយធំប៉ុណ្ណឹងហើយហើយតម្រាំទៅបើឆ្នាំទៀតដឹងតែឡើងប៉ុណ្ណាហើយរយៈពេលដែលឡើងហ្នឹងមួយខែឯងចាំមួយខែតម្រងក៏ប៉ុណ្ណេះតែចាប់ផ្ដើមក្តៅខ្លួនដល់ហ្នឹងស៊ើតម្រងខែមួយខែហ្នឹងដើរពេទ្យកុមារពេញឯងក៏ទៅគ្រាន់តែលឺស្រាវជំនួសបងប្អូនហើយឡើងក៏ហូមហើយអាឡែងស្នាមលក្ខណៈថាដូចផ្សាយហ្នឹងមើលទៅដូចចំប្រេះចឹងណាលក្ខណៈយើងខ្លាចអាចថាខ្លាចយើងមានអូតំណាណាអូនហើយហើយឡើងក៏ហូមទុំបងប្អូនអ្នកស្ដាប់នេះព្រឺគ្នានេះពិតមែនភូតទេយើងឯងអ្នកស្រុកខ្ញុំក៏ដឹងហើយចាបងប្អូនមិនភ័យថាបោកថាកុហកភូតទេប្រាប់ទីតាំងម្ដងទៀតឲ្យគាត់ទៅស៊ើបកន្លែងនោះទៅដឹងហើយណោះចូលប្រាប់ទីតាំងទីភូមិទីតាំងស្រុកណារបស់ខ្ញុំនៅភូមិកងស្រែឃុំលូវេស្រុកស៊ីធើកណ្ដាលខេត្តព្រៃវែង
ហើយអ្នកនៅភូមិហ្នឹងគេស្គាល់ឈ្មោះអីស្គាល់នៅភូមិហ្នឹងខ្ញុំឈ្មោះសិង្ហយីពូខ្ញុំឈ្មោះសិង្ហហងតែប្តីខ្ញុំគេហៅធីបទេជាប់ចាញ់មកអាអូនខ្ញុំមិនគាត់មិនគាត់នៅគាត់មិនគាត់តែនៅមិនជៀវខ្ញុំគេហៅតាផ្លយគេថាហៅមិនក៏បានឲ្យករួតគេថាយ៉ាងចាំទៅចាចាថ្ងៃគេហៅតាផ្លយឲ្យករួតអាផ្លយរួចហើយចាអញ្ចឹងអបអសាទរដល់ផ្លយចាមករយៈពេលទៀតខ្ញុំឲ្យគាត់នាំផ្លយមកវិញចាព្រោះខ្ញុំក៏ចង់ជួបអាផ្លយដែរអាផ្លយជីវិតថ្លៃណាស់អរគុណដែលម៉ែអាផ្លយជឿជាក់លើសារៃសមុទ្រគូស៊ីមកជឿជាក់យូរដែរចាអត់អីទេទូណាក៏ខ្ញុំនៅតែអរគុណដែរចាអញ្ចឹងបងប្អូនអ្នកគ្នាអ្នកដែលមានបញ្ហាគិតទឹកឬក៏បញ្ហាសន្លាក់កាពះពៀនរោគស្ត្រីប៉ណ្ណឹងទេចាចាគីប្រភេទនេះគីរំរងនោមចាអាចបើសិនជាមានជំនឿជឿជាក់លើសារៃសមុទ្រគូស៊ីក៏អាចទិញយកទៅប្រើប្រាស់បានណាអ្នកលក់អត់បានប្រខំទេយើងនិយាយអ្វីដែលជាការពិតនិយាយការពិតចាចាបងប្អូនជឿជាក់ទៅទិញយកប្រាស់ទៅបញ្ហាផ្សេងៗជួយបានគ្នាប៉ុន្តែញ៉ាំជាប្រចាំទៅវាជួយជំនឿសាច់ជំនឿកញ្ចក់ជំនឿសក់នៅគ្នាណាវាជួយឲ្យសម្រស់យើងស្អាតគ្មានជាងអ្វីដែរជួយបានច្រើនអរគុណកុំភ្លេចណាអូតោះបកាយណាចាចាអូនអញ្ចឹងមកឲ្យបាក់ចិត្តពីតោះបងយំហូបភ្នែកដល់សំបានហើយធ្វើការបណ្ដាលយំហើយតោចាឥឡូវមានសំបានវិញអត់ទេមានអីហងសំបានហើយចាច្បាស់ហើយវិញសំបានហើយភ្នែកដល់ក្រហមតែក្រហមដូចក្រហមដូចគេថាសំបានដកមេភ្នែកក្រហមឡើងអញ្ចឹងអូលើបាក់ហើយមួយទៀតហើយអញ្ចឹងបញ្ហាភ្នែកចាភ្នែកមើលកូនខ្ចីគាត់ស្លងតលេភ្លាមយំភ្លាមតែមកបានកើតហើយបងនៅលើខែអញ្ចឹងពេលប្រាប់និយាយកូនហែងមានបញ្ហាបញ្ជូនគាត់ដល់ប៉ុណ្ណឹងគាត់ថាមានបញ្ហាអីកូនហែងមានបញ្ហាកគាត់ដល់ប៉ុណ្ណឹងមិនតន់មិនសម្អាតឈាមអស់ផងយំទៅហើយយំហើយគាត់បានដែរពេលថាចេះអត់អីហែងយំប៉ុណ្ណឹងអ្នកខ្លះគេអាចនឹងទៅអញ្ចឹងណាទៅឆ្លងនេះតន់សម្អាតឈាមអញ្ចឹងណាជាយាមធ្វើចិត្តដែរហ្មងថាកុំយំកូនកុំយំដល់មើលកូនគេនេះចេះនឹងចប់ប្រែក្បាលហ្នឹងគេទៅដែរណាគេមានដឹងអីទៅតែចេះនឹងស្នាក់កូនគេវាតិចគ្រាន់តែក្តៅខ្លួនអញ្ចឹងណាកូនខ្ញុំកើតមកវាចម្លែកខុសគេអញ្ចឹងណាថាអនុកូនផងអីផងហើយដែរតែពេលអូនហើយតែអផ្លយជាឡើងជាចាអរគុណបងប្អូននេះគឺវីដេអូនេះរៀងវែងបន្តិចប៉ុន្តែវាជាចាថាវាជារឿងអស្ចារ្យមួយដែរអញ្ចឹងវីដេអូនេះរៀងវែងជាងវីដេអូផ្សេងផ្សេងព្រោះតកតនឹងបញ្ហាគិះក្មេងកើតមកមានគិះទឹកខ្ញុំបងប្អូនស្ដាប់រឿងពីមុនដឹងហើយណាចាអញ្ចឹងកុំភ្លេចបងប្អូនបើសិនជាមានចំណាប់អារម្មណ៍មានចំណុចជឿជាក់លើស្រាយសម្បត្តិគូស៊ីក៏អាចទៅអ្នកដំណងបានចាអរគុណឥឡូវនេះនាងខ្ញុំសេអូនហើយម៉ែអផ្លយអើអផ្លយចាម៉ែខាងណាយោទៀតចាអរគុណជូនពរបងប្អូនសំណាងល្អទាំងអស់គ្នាជំរាបលាពីសម្រាប់ធម្មជា